ជានឹងបានតបធ្លាក់ភ្លៀងពីខសៃទៅបង់គួរលេីឡំខ្ចៅកន្ត្រាក់នឹងព័រទុយចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែកញ្ញានេះ ក្រសួងថនធានទឹកនិងអូតនយមនៅព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2021នេះបានជូនដំណឹងស្ដីពីស្ថានភាពធាតាកាសនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2021ថាកម្ពុជានឹងទទួលរងនូវអតិពលពីប្រព័ន្ធសម្ពាធទីប ITCZ ដែលអូសបន្លាយកាត់លើប្រទេសភូមាថៃឡាវនិងប្រទេសវៀតណាមក្នុងសិក្ដីជូនដំណឹងដដែលបានបញ្ជាក់ថានៅថ្ងៃទី17ដល់ថ្ងៃទី21ខែកញ្ញាកម្ពុជានឹងទទួលអតិពលពីច្រលងសម្ពាធឥនឌី នឹងខ្ចូលមូលសំនៅរដីខ្សោយលក្ខណៈបែបនេះនឹងធ្វើឲ្យដំបានវិលទំនាបគੰដាលមានសេតនៈភិបអបបរមាចាប់ពី24ដល់26អង្គសាសេនិងសេតនៈភិបអតបរមាចាប់ពី32ដល់34អង្គសាសេហើយអាចនឹងមានភ្លៀងធ្លាក់ពីខ្សោយទៅបឹងគួរលេីឡំដោយផ្គររន្ទះនឹងខ្ចូលកន្ត្រាក់ចំពោះដំបានជួភភំដងរែកនៅកំពងរៀបអេសានមានសេតនៈភិបអបបរមាចាប់ពី23ដល់25អង្គសាសេនិងសេតនៈភិបអតបរមាចាប់ពី31 ដល់33អង្គសាសេហើយអាចនឹងមានភ្លៀងធ្លាក់ពីខោយទៅមសុំចំណែកឯនៅតំបន់មាត់សមុទ្រវិញមានសេតានៈភពអបបរមាចាប់ពី24ដល់26អង្គសាសេនិងសេតានៈភពអតេបរមាចាប់ពី32ដល់34អង្គសាសេអាចនឹងមានភ្លៀងធ្លាក់ពីខោយទៅមសុំជាមួយគ្នានេះក្រសួងធនធានទឹកនិងអូតនយមក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចនឹងកើតមានជាយថាហេតុពីនេះខ្ញុំសុំអរគុណដល់ Tham News